ជំរាបសួរពុកម៉ែទាំងអស់គ្នាអឺពុកម៉ែដែលគាត់ឆ្កែងតែងតែឆ្ងល់គាត់តែអឺគាត់ចិត្តតែសួររហូតណាសួរថាបងអាផ្លែនេះឆក់អត់ឆក់អត់អញ្ចឹងណាហើយយើងឆ្លើយឆ្លើយច្រើនពេកឆ្លើយអត់អស់ណាឥឡូវយើងធ្វើវីដេអូឲ្យមើលហ្មងទៅតែផ្លែហ្នឹងវាឆក់អត់អញ្ចឹងញ៉េបងប្អូនគ្នាអានេះវិសណាអឺគឺវាឆក់អញ្ចឹងបងប្អូនគ្នាសម្រាប់វិសណាអាវិសវែងវិសវែងជាងគេមិនឃើញវាឆក់ដែរបងប្អូនគ្នាហើយមិនមែនសម្រាប់តែវិសទេដើម្បីតែអានេះគឺវាឆក់រួចដែរគ្នាវានេះ ហឹមសម្បីតែគ្នាវាក៏វាឆក់រួចដែរបងប្អូននេះអញ្ចឹងហើយសម្រាប់អាផ្លែនេះវាធ្ងន់ជាងវិសប្រហែលដងហើយវាឆក់រួចហើយមិនមិនត្រូវវាមិនឆក់វិសអញ្ចឹងបងប្អូនអញ្ចឹងអាហ្នឹងជាផ្លែឆក់បងប្អូនគ្នាអញ្ចឹងបងប្អូនឲ្យទិញទៅឈប់ឆ្ងល់ទៅដោយសារឃើញបងប្អូនគាត់សួរច្រើនពេកអញ្ចឹងសួរថាឆក់អត់ឆក់អត់ឥឡូវយើងធ្វើវីដេអូមួយឲ្យគាត់មើលហ្មងហើយផ្លែនេះតម្លៃវាធូរធូរថ្លៃទេបានល្អផ្លែ brand ល្អហើយធូរថ្លៃទៀតតម្លៃវាចង់ស្មើអ្នកលក់តាមគ្រឿងសំណងហ្នឹងអញ្ចឹងគឺតម្លៃធូរមែន ហើយបើចាំសួររឿងថ្លៃដឹកបងប្អូនទាំងគ្នាបើសិនជាអីវ៉ាន់តម្លៃ5រៀល7រៀលបើចេញថ្លៃដល់បងប្អូនទៀតមានថាមិនបាច់ចាំយកចំណេញទេអញ្ចឹងបងប្អូនគ្នាបងប្អូនគ្នាមើលវាឆក់នេះបងប្អូនអានេះអានេះអានេះឆក់អាធំឆក់អា9នេះនេះគេអា9ហ៊ុនអា9ហ៊ុនទងន់វាប៉ុណ្ណឹងវាឆក់រួចហើយនាំទៅវិសនាំទៅវិសប៉ុណ្ណេះវាឆក់មិនរួចបងប្អូនអញ្ចឹងណា ហើយយើងរកទិញណាបានទៀតផ្លែល្អប៉ុណ្ណឹងបងប្អូនគ្នាហើយតម្លៃធូរថ្លៃជាងងាប់ណាតម្លៃធូរស្មើនឹងគេលក់គ្រឿងតផ្លែតាមលក់អ្នកលក់គ្រឿងសំណងហ្នឹងណាវាអស់ថ្លៃសេវាដឹកហើយសេវាដឹកហ្នឹងមានបានមកខ្ញុំណាបងប្អូនគ្នាបានទៅក្រុមហ៊ុនដឹកជញ្ជូនដែរអញ្ចឹងណាបើយើងអត់ចង់អស់ថ្លៃដឹកយើងទិញយើងច្រើននេះទៅគឺ free គេ free ដឹកជូននេះបងតែបើយកធ្វើមកឈុតអីទេអាហ្នឹងគិតថ្លៃដឹកជារឿងធម្មតាទេព្រោះអ្នកលក់អត់បានចំណេញអាមួយឈុតហ្នឹងស្មើនឹងថ្លៃដឹកផងអញ្ចឹងបងប្អូនគ្នាបងប្អូនឲ្យសួររឿងថា free ដឹកអត់គឺមិនបាច់ចាំសួរបងប្អូនគ្នាគឺយើងយកថ្លៃដឹកយកថ្លៃដឹកតាមចិត្តឆ្ងាយកន្លែងកន្លែងខ្លះក៏2រៀលកន្លែងខ្លះក៏1រៀលកន្លះអញ្ចឹងណាអញ្ចឹងគឺមានតែប៉ុណ្្នឹងឯងបងវីដេអូនេះដើម្បីបញ្ជាក់តែបងប្អូនថាវាឆក់អញ្ចឹងណាហ្នឹងធ្វើវីដេអូជាក់ស្ដែងបងប្អូនមើលថាវាឆក់ឆក់គឺឆក់ឲ្យបងប្អូនគ្នាអ្នកលក់និយាយបានណាក៏បានហ្នឹងអត់មានលក់បោកអតិជនទេឆក់គឺឆក់អត់ឆក់គឺអត់ឆក់ហើយសម្រាប់ផ្លែនេះគឺយើងដាក់ជាក់ស្ដែងឲ្យមើលគឺវាឆក់អញ្ចឹងបងប្អូនគ្នាគឺវាឆក់ជាប់អញ្ចឹងណា អានេះអាទូចវាឆក់ស្ទុយហ្នឹងបងប្អូននេះ